ទាំងអស់គ្នាសូមអនុមោទនាជីវិតរស់នៅកំដៅផ្លូវខ្មោចត្រូវសាងប្រយោជន៍គ្រប់ពេលវេលាឲ្យអ្នកដតីអាស្រ័យសុខជាបានពឹងជាគ្នាគ្រាពេលមានភ័យហូបតែមួយពោះរស់តែមួយជាតិកុំឲ្យឃ្លៀងឃ្លាតពីធម៌វិន័យទោះជាក្រីក្រក៏មានមេត្រីមានទ្រព្យលោកលីជួយជាតិសាសនាសូមអនុមោទនាអ្នកមកហូរតនតយស័កខ្ញុំប្រកាសរណាទាំងពីរព្រះអង្គសូមលើកកកំបងផងឲ្យចលីគោរពអ្នកមកសកាចំពោះប្រជុំ3នៃបត្រៃរដ្ឋដែលមានព្រះពុទ្ធរដ្ឋព្រះធម្មរដ្ឋព្រះសង្ឃខរតអតរេអ្នកដោយសេចក្តីគិរវៈជ្រះថ្លាគង់ពលបំផុតនៅក្នុងលោកសត្វសពការទាំងពួងរាប់អានចំពោះប្រកាសនាប្រគល់ម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមានក្នុងរោងបញ្ញកម្មនាវេលានេះជាពិសេសរាប់អានចំពោះប្រគល់ម្ចាស់សុភ័ក្របណ្ឌិតោយ៉ាងសុភាពព្រះគ្រូចៅអធិការវត្តធម្មនិធម្មនិស័យថាអង្គក្តីនិងជាធម្មកតិកាចារ្យគង់លើក្រែធម្មវិសនៈដល់ប្រសើរបានឱកាសរួមចំណែកសម្ដែងព្រះធម៌ទេសនានាវេលានេះដោយសេចក្តីស្រឡាញ់រាប់អានក្នុងផ្លូវព្រះធម៌មកលើសូមចម្រើនពររំលែកទុកចំពោះមហាបាសិកាពុទ្ធសាសនុបឋមពំធៀងនៅកូនចៅប្រុសស្រីយាយតាសាធុសាបរោះទាំងអស់ជាញាតិព្រះធម៌ដែលបានលះកាត់ពេលវេលាដ៏មានតម្លៃជើចូលរួមរំលែកទុកជាមួយនឹងក្រុមគូសាដែលសពនាវេលានេះដោយសេចក្តីស្រឡាញ់រាប់អានក្នុងផ្លូវព្រះធម៌នាវេលានេះនៅនឹងគេឋានមហាបាសិកាពុទ្ធសាសនំសនុបឋមពំធៀងមហាបាសិកាពុទ្ធសាសនុបឋមពំធៀងអ្នកស្រីសុខធីនិងស្វាមីប្រមតបុត្រអ្នកស្រីសុខនាងនិងស្វាមីប្រមតបុត្រលោកស្រីសុខណុចនិងស្វាមីប្រមតបុត្រលោកសុកចម្រើននិងភរិយាប្រមតបុត្រអ្នកស្រីសុខទៀបនិងស្វាមីប្រមតបុត្រអ្នកស្រីសុខទុំនិងស្វាមីប្រមតបុត្រលោកសុកសំរិទ្ធនិងភរិយាប្រមតបុត្រមានទុក្ខសោកវិយោគអត់ឧបមាដោយលោកតាមហាបាសកពុទ្ធសាសនុបឋមខួនកែវបានទទួលមរណភាពចៅកូនចៅកាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2024ក្នុងជលមេយុគ81ឆ្នាំដោយជរាពាធកូនចៅទាំងប្រុសទាំងស្រីដោយមានការដឹកនាំពីមហាបាសិកាពំធៀងបានរៀបចំកម្មវិធីបុណ្យជាតិបដាកិច្ចជាកិច្ចតែកេណានុពទានទៅកុសលជូនដល់ប្រទេសសន្តិថ្មីរបស់លោកតាតាមកន្លងព្រះពុទ្ធសាសនាអរិយកាលមួយយប់2ថ្ងៃរួចកន្លងមកហើយ2យប់3ថ្ងៃកន្លងមកហើយព្រឹកនេះក៏មិនទាន់អស់សទ្ធាជាថ្លាទេត្រូវនិមន្តព្រះសង្ឃជាធម្មកតិកាចារ្យសម្ដែងព្រះធម៌ទេសនាដល់តែ2ព្រះអង្គបន្តទៀតអាត្មាភាពទាំងពីរព្រះអង្គបានការរាប់អានសាជាថ្មីពីសំណាក់ក្រុមគូសារបស់មហាបាសិកាពំធៀងដើម្បីបានលើកឡើងនៅធម្មទាននៅក្នុងគេហដ្ឋានម្ចាស់បនអធិធម៌ព្រៃជទៀលឃុំម្ដំសូរិយាស្រុកតាមកោះខេត្តតកែវនេះ
មុននឹងលើកឡើងធម្មទានខ្ញុំកណាអាត្មាក្នុងនាមប្រជាវត្តការវត្តធម្មនិមិត្តអង្គប្រិយមួយលើប្រសាងលោកចារគណៈកម្មការយាយតាទាំងអស់ចំណោះជើងវត្តសូមរួមចំណាយរំលែកទុកយ៉ាងក្រៀមក្រំប្រកបដោយសេចក្តីអាឡោះអាល័យជាទីបំផុតចំពោះការបាត់បង់នៅមហាបាសកពុទ្ធសាសនូបត្ថម្ភខូនកែវដែលត្រូវជាស្វាមីដែលត្រូវជាឪពុកឪពុកបង្កើតឪពុកក្មេកជីតាជីតាទួតដែលធ្លាប់តែមានព្រមវិហារធម៌មិនចេះរីងស្ងួតចំពោះកូនចៅប្រុសស្រីជាពិសេសនោះគឺជាការបាត់បង់នៅពុទ្ធសាសនូបត្ថម្ភដ៏ឆ្នើមសម្រាប់វិស័យព្រះពុទ្ធសាសនាមកភាពសំជូនបំកសលនៃការពីឆ្នាក់សិលទានភិវនីជូនចំពោះបរិសន្ធិថ្មីនៃមហាបាសកពុទ្ធសាសនូបត្ថម្ភខូនកែវសូមបានអនុមោទនានៅចំណាយបំកសលនេះបើបានអនុមោទនាឲ្យសូមឲ្យបានទៅយូនយកកំណត់ក្នុងសុគតិភពរួចផុតទុក្ខកុំឲ្យខានបើបានទៅកាត់ក្នុងសុគតិភពហើយសូមឲ្យរឹងរិតតែចម្រើនជាភយោភាតរៀងទៅឯតោបរានមៈយ៉ាងធម្មទេសនាទេសិសាមៈតេតីពីការតាំងបតនមស្ការនឹងអាយាចនៈគៀថាមានព្រះពុទ្ធរតនៈជាដើមមកប្រទេសនេះតម្រូវត្រូវខ្ញុំកណាអាត្មាទាំងពីរព្រះអង្គនឹងលើកឡើងនៅពធម៌ទេសនាដើម្បីចែកជូនញាតិញោមយេតាស្ដាប់ហើយសូមអភ័យទោសញាតិញោមផងដោយបង្គន់មយះព្រះអង្គយ៉ាងសុភាពក៏លោកមានភារៈជាប់កិច្ចការងារអាត្មាក៏អាឡ័យជួបញាតិញោមព្រោះមិនប្រមាណថ្ងៃទៀតទេទៅដល់កម្មវិធីនៅវត្តដែរយ៉ាងហើយបានជារៀងយឺតដំណើរសូមអធិស្ឋានបណ្ដាយ៉ាងណាក៏ពេលព្រលឹមចេះមិនជាថ្មីទេមិនកុនពេលឯងយកម៉ោង8យើងម៉ោង10ឬម៉ោង10កន្លះអីក៏ចាំធ្វើកិច្ចកម្មវិធីក៏មិនយឺតដែរយ៉ាងក៏សូមអធិស្ឋានយាយតាទាំងអស់គ្នាដែលបានជើញមកហើយរៀងចាំប្រសងយូរអីយ៉ាងណាសូមអភ័យទោសឥឡូវងាកមករកពធទេសនាដើម្បីបានជាធម្មទានវិញម្ដងកម្មវិធីបុណ្យនេះជាកម្មវិធីបុណ្យជាបណ្ដកិច្ចដែលញោមញាតិយាយតាទាំងអស់បានដឹងហើយថាធ្វើឡើងដើម្បីបំពេញមគ្គផលកសលផលបុណ្យជូនចំពោះបុព្វញាតិដែលលោកបានលាលោកនេះទៅកាន់លោកខាងមុខជាកិច្ចតក្កិណានុប្រទានបាននិយាយអំពីបុណ្យជាបណ្ដកិច្ចញាតិញោមស្ដាប់ច្រើនណាស់ស្ដាប់ច្រើនហើយប្រសងអំពីអង្គនេះពធទេសនាផ្ទាល់ក៏ស្ដាប់តាមរលកធាតុអាកាសក៏ស្ដាប់ស្ដាប់នោះក៏ស្ដាប់ពេកហើយពីអង្គនេះប៉ុន្តែតាមបំណងចំណងចំណូលចិត្តយាយតាទូស្ដាប់ច្រើនយ៉ាងណាក៏មិនធុញមិនទ្រាំណានៅតែឆ្លាញ់រាប់អានហើយក៏នៅតែនិមន្តមកសំដែងពធជូនញាតិញោមដដែលជាពិសេសពធដែលត្រូវលើកឡើងគឺតាក់ទងជាមួយកម្មវិធីបុណ្យបុណ្យជាបដកិច្ចស្មាស្ដាប់ប្រវត្តិលោកតាមហាបាសកពុទ្ធសាសនូបត្ថម្ភខូនកែវដែលលោកអាចារ្យសាលក៏ស្រាបរាប់មកគឺ
ពឹសដាគ្រប់ជ្រុងជ្រោយបានជាធម្មសង្វេគសម្រាប់ដំណើរជីវិតរបស់យើងទាំងអស់គ្នាប៉ុន្តែទោះបីជាយើងសោកស្ដាយអាឡោះអាឡៃយ៉ាងណាក៏ក្រិតក្រមធម្មជាតិច្បាប់ធម្មជាតិនេះមិនលើកលែងយើងកើតមកត្រូវមានចាស់កើតមកត្រូវមានស្លាប់កើតមកត្រូវមានប្រត់ប្រាស់ជារឿងធម្មតាដែលតែញោមទាំងអាត្មាសុទ្ធតែមានទីបញ្ចប់មួយដូចគ្នាណាយហើយទៅសំបីតែព្រះសម្មាសម្ពុទ្ធជាបរមសាស្តាចារ្យនៃយើងតែព្រះអង្គជាកំពូលនៃទេវតានិងមនុស្សទាំងឡាយក៏ព្រះអង្គមិនអាចគេចអំពីមរណៈនឹងបានដូចជាយើងទាំងអស់គ្នាដែរព្រះអនន្តលោកបានទូសុំពុទ្ធសុំកំឲ្យព្រះអង្គនឹងចូលនិព្វានព្រះអនន្តនឹងសួរពុទ្ធថាពុទ្ធសួរព្រះអង្គសួរអនន្តថាមើលអនន្តមិនស្ទះតែចាស់ហើយថាតើត្រូវជួសជុលឬត្រូវធ្វើថ្មីព្រះអនន្តឆ្លើយជាមួយពុទ្ធដោយបានពិចារណាថាអើបើចាស់ហើយរស់ចេញទៅព្រះអង្គយ៉ាងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បញ្ជាក់ថាអើបើអញ្ចឹងតថាគតចាស់ហើយអ្នកតថាគតនឹងចាស់ហើយល្មមត្រូវដល់នៅការចូលព្រះបរិនិព្វានហើយព្រះអនន្តបានសូមព្រះអង្គចុះបើព្រះអង្គបរិនិព្វានទៅបានអ្នកណាជាគ្រូរបស់ខ្ញុំកណារទាំងអស់គ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លើយបញ្ជាក់ជាមួយនឹងព្រះអនន្តថាយោកោជាអនន្តភិក្ខុវាភិក្ខុនៃវាអបាសកោវាអបាសិកាវាធម្មានធម្មបដិបន្នោវិហរតិសាមីជាបដិបន្នោអនុធម្មចារីមនីលអនន្តបុគ្គលណាមួយទោះជាភិក្ខុក្តីភិក្ខុនៃក្តីឧបាសកក្តីអបាសិកាក្តីជាអ្នកប្រតិបត្តិនៅធម៌វិន័យតាមសំគាល់ដល់ធម៌វិន័យជាអ្នកប្រតិបត្តិដោយសេចក្តីគោរពកោតក្រែងដល់ធម៌វិន័យការប្រព្រឹត្តធម៌វិន័យនោះឯងគឺជាគ្រូរបស់អ្នកទាំងឡាយសោតថាកតាំងសោតសក្ការោតេគ្រូការោតេមានេតេបោជាតេបរមាយៈបោជាយៈបតេបតេបោជាយៈបុគ្គលទាំងអស់នោះឈ្មោះថាធ្វើសក្ការៈចំពោះតថាគតហើយពើនៅសក្តីគោរពតថាគតរាប់អានតថាគតបោជានៅតថាគតដោយបដិបត្តិបោជាគឺជាការបោជាដល់ក្រៃលែងណាអញ្ចឹងធម៌វិន័យរបស់ព្រះអង្គសម្ដែងនោះគឺជាគ្រូជាអ្នកដែលឧបាសកឧបាសិកាគាត់បីគោរពប្រតិបត្តិជាពិសេសព្រះអង្គលោកសម្ដែងថាអន្តតិយនិភិក្ខវេអមន្តិយាមិវោភិក្ខវេថយវយធម្មាសង្ខារៈអបមាទេសម្បាទេតេអិត្យមវជ្ជពុទ្ធវចនំព្រះអង្គសម្ដែងថាគ្នាភិក្ខុទាំងឡាយឥឡូវនេះតថាគតផ្ដាំនៅអ្នកទាំងឡាយទាំងអស់គ្នាឲ្យដឹងថាសង្ខារទាំងឡាយមានការកើតឡើងហើយតែងតែវិនាសទៅវិញជាធម្មតាអ្នកទាំងឡាយគប្បីគោរពប្រតិបត្តិទៅធម៌នេះដោយសេចក្តីមិនប្រមាទចោះនេះឯងគឺជាពាក្យទូន្មានរបស់តថាគតអ្នកញោមព្រះអង្គលោកបញ្ជាក់អញ្ចឹងថាធម៌ណាដែលកើតឡើងហើយរមែងមានការអស់ទៅវិញជាធម្មតាហយវយធម្មាសង្ខារា
កើតឡើងហើយទៅតែវានេះទៅវិញជាធម្មតាអញ្ចឹងឧបាសកពុទ្ធសាសនូបត្ថម្ភខួនកែវក៏ដូចគ្នាបើទោះបីគាត់មានគុណធម៌ល្អយ៉ាងណាក៏ដោយក៏មិនអាចកិច្ចផុតរត់រួចពីសេចក្តីស្លាប់នឹងដូចគ្នាមិនតែលោកតកែវទេទាំងញោមទាំងអាត្មាទាំងយាយទាំងតាទាំងអស់គ្នានោះដែលកើតមកហើយគ្មានបុគ្គលណាម្នាក់អាចកិច្ចផុតរត់រួចពីមរណកាលនឹងបានឡើយអ្នកណាក៏ត្រូវតែស្លាប់អ្នកណាក៏ត្រូវតែប្រត់ប្រាស់ប៉ុន្តែមុនស្លាប់មុនប្រត់ប្រាស់នោះក៏គួរតែស្គាល់បីសានប្រយោជន៍ដល់គ្នានឹងគ្នានឹងឲ្យបានច្បាស់ព្រោះនៅត្រូវបំពេញកុសលធម៌ព្រោះនៅត្រូវមាននៅព្រមយៈរយៈធម៌ជួយគ្នាយកអាសាគ្នាគោរពគ្នាបដិបត្តិគ្នាឲ្យតម្លៃគ្នាអានឹងបានស្លាប់ទៅវិញទៅបានបន្សល់ទុកនៅអនុសាវរីយ៍ល្អល្អដោយដែលព្រះសម្មាសម្ពុទ្ធបរមសាស្តាចារ្យលោកបញ្ជាក់ថាលោកបញ្ជាក់ថាម៉េចញាតិញោមរូបੰជីរតេមច្ចាណាងនាមកុតੰអ្នកជីរតេរូបរាងកាយនេះអាចស្លាប់សូន្យបង់ទៅមែនប៉ុន្តែកន្តិយុះកេឈ្មោះនាមនឹងកូតមិនបាត់បង់សាបសូន្យទៅណាឡើយដូចជាលោកតាមហាបាសកពុទ្ធសាសនូបត្ថម្ភគូនកែវជាក់ស្ដែងអញ្ចឹងរូបរាងកាយរបស់លោកតាមិនប្រមាណម៉ោងទៀតទេនឹងคลายទៅជាទឹកដីភ្លើងចោលសូន្យបាត់ពីលោកនេះតាមណៃនៃព្រះអង្គីនៅប្រមាណម៉ោងល្ងាចនេះប៉ុន្តែទឹកដីល្អគុណធម៌ដែលលោកតាបានសន្សំហើយអរិយៈពេលជាង80ឆ្នាំជាមួយមហាបាសិកាពុំធៀងនេះមិនសាបសូន្យមិនបាត់បង់ទៅណាឡើយនៅជាប់បានជាគំរូសម្រាប់ពជាពុទ្ធបរិស័ទសិក្សាស្វែងយល់រៀនសូត្រអនុវត្តតាមការលះបង់របស់លោកតាជាក់ជាមិនខានឡើយអញ្ចឹងការកើតស្លាប់គឺជាក្រិតក្រមរបស់សត្វលោកគ្រប់គ្នាកើតមកត្រូវមានជួបមានប្រាត់ជារឿងធម្មតាប៉ុន្តែនាមនឹងកូតសេចក្តីល្អដែលលោកតាបានសាងហើយនេះមិនសាបសូន្យមិនវិលមិនបាត់បង់ទៅណាទេតែអញ្ចឹងញាតិញោមបន្តបរិស័ទអញ្ចឹងបានប្រពុតព្រះអង្គសំដែងព្រះអង្គសំដែងនៅក្នុងដែលសហសវៈនៅក្នុងពគាថាធម្មបទនោះព្រះអង្គសំដែងរស់នៅអស់រយនៃឆ្នាំតែធ្វើតែអំពើអាក្រក់មិនបានស្មើនឹងគេរស់នៅមួយឆ្នាំគេសាងល្អទេដូចជាលោកតាបាសកខូនកែវអញ្ចឹងគាត់រស់នៅ81ឆ្នាំតែគាត់បានសាងល្អច្រើនណាល្អច្រើនអញ្ចឹងទោះបីជាគាត់ស្លាប់បាត់បង់ទៅចោលកូនចៅចៅក៏ដោយចុះតែគុណធម៌សេចក្តីល្អនៅតែមានចំពោះកូនចៅនៅតែមានចំពោះពុទ្ធបរិស័ទយាយតាទាំងអស់គ្នាមិនសាបសូន្យមិនបាត់បង់ទៅណាឡើយនេះជាសេចក្តីផ្ដោតនៃធម្មទាននៃពេលព្រឹកនេះសាធវោញាតិញោមពុទ្ធបរិស័ទព្រឹកនេះធម្មកតិកាចាមានដល់តែ2ព្រះអង្គខ្ញុំមកកណ្ដាអាត្មាវត្តអង្គប្រិមព្រះអង្គនិងប្រគុណម្ចាស់វត្តអង្គក្តីនឹងព្រះអង្គទេសនាក្រែពីបច្ឆាវិសាជនីសួរឆ្លើយ
ខ្ញុំកណាមិនបានតែងតាំងទូនាទីអនុថែមហាថែប្រកេនទេព្រោះយើងតាំងទាស្រាប់ហើយខ្ញុំកណាអាត្មាតាទេជាមួយយ៉ាងសុភាពក្តី3សម្បូក្តីដឹងតែមហាថែហើយយើងបាច់តែងតាំងទេខ្ញុំកណាលើកឡើងនៅប្រគាថាប្រកេនប្រគុណម្ចាស់ដើម្បីបានបកស្រាយរង្គាយនៃជូនញាតិញោមទាំងអស់បានជាទីសន្តានខ្ញុំកណាបានមើលឃើញគាថាមួយនៅក្នុងពាក្យថាធម្មបទព្រះអង្គលោកសំដែងព្រះអង្គសំដែងថាយោចវាស័កសតាំងជីវេទុសីឡោអសម័យតអេកាហੰជីវិតាំងសៃយោសីលវន្តសច្ឆាយណោយោចវាស័កតាំងជីវេទុបញ្ញោអសម័យតអេកាហੰជីវិតាំងសៃយោបញ្ញវន្តសច្ឆាយណោយោចវាស័កសតាំងជីវេកុសីតោហើយអ្នកវិរិយោអេកាហੰជីវិតាំងសៃយោវិរិយាអរិយតោតលហੰទាំង3គាថានេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទុកក្នុងព្រះគាថាធម្មបទអញ្ចឹងខ្ញុំកណាលើកឡើងសុទ្ធតែជាភាសាបាលីយាយតាគាត់មិនបានរៀនបាលីដាប់យល់ទេអញ្ចឹងខ្ញុំកណាទុកឱកាសប្រគេនប្រគុណម្ចាស់យ៉ាងសុភាពជួយបកប្រែអត្ថន័យជាខែមរៈភាសាពីភាសាមគ្គធៈភាសាបាលីនេះទៅជាខែមរៈភាសាជូនញាតិញោមយាយតាបានជាទីសន្តាប់ហើយជួយពន្យល់ផងគាថាទី1ដែលលោកប្រោពាក្យថាយោចវៈស័កសតាំងជីវេទុបសៃឡោអសម័យតោនេះហើយនឹងយោចវៈស័កសតាំងជីវេទុបបញ្ញោអសម័យតោនឹងកុសីតោហើយអ្នកវិរិយោជាគោលថាជាអត្តន័យគោលនៅក្នុងគាថាទាំង3បទនេះតើពាក្យនីមួយនីមួយគាថានីមួយនីមួយមានអត្តន័យសេចក្តីជាភាសាខ្មែរនឹងយ៉ាងណាសូមរតនានិមន្តប្រគុណម្ចាស់ព្រះអង្គយ៉ាងសុភាពបោះស្រាយរង្គាយនៃជូនញាតិញោមតាយាយបានជាទីសន្តាប់បាននៅពុទ្ធិបាននៅបញ្ញាសូមរតនានិមន្តអនុមោទនាអ្នកមធុរតនតយស័កខ្ញុំប្រកបថាជាអង្គម្ចាស់សូមថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតពុទ្ធោអេវរតនំធម្មោអេវរតនំសង្ឃោអេវរតនំដោយសេចក្តីខ្លីសង្ខេបមានប្រមាណប៉ុណ្ណេះឯងសពសពកាលចំពោះថ្វាយបង្គំចំពោះសម្តេចព្រះកមហាសង្ឃរាជាធិបតីនៃព្រះរាជាណាចក្រកម្ពុជាយើងនេះទាំងពីរគណៈនិងសម្តេចព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពកោតក្រែងថ្វាយបង្គំនមស្ការចំពោះព្រះកណ្ដាលលោកម្ចាស់ព្រះអង្គគ្រូសច្ចៈភិនកោសែមសុភាជាព្រះអធិបតីរៀបចំសម្តេចធម្មទានព្រឹកនេះដោយសេចក្តីគោរពឆ្លាញ់ពេញចិត្តចម្រើនពរដល់ញោមម្ចាស់ប្រមុខដឹកនាំពិធីបុណ្យនេះអស់លោកអ្នកមុខអ្នកការអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ដែលមានវត្តមាននៅនីកិហដ្ឋានក្រុមគ្រួសារនៃសពស្ទល់ក៏ដូចជាបរិស័ទនៅតាមផ្ទះរៀងរៀងខ្លួនក្តីអស់លោកលោកយាយលោកតាដែលស្ដាប់តាមរយៈរលកពុទ្ធ
គុណធម៌នេះពេលក្រោយក្រោយក្តីក៏សូមទទួលនៅក្តីស្រឡាញ់រាប់អានពីសំណាក់ខ្ញុំប្រគុណាទាំងពីរព្រះអង្គដោយសេចក្តីពេញចិត្តក្រៃពេកជាពិសេសគឺសូមចម្រើនពរដល់អស់លោកត្រូវជាក្រុមគ្រួសារកូនចៅរបស់លោកតាបាសកខូនកៅជារូបសពតលដែលមានក្រុមគ្រួសារបងប្អូនភរិយាប្រុសស្រីប្រសាបង្កើតអីទាំងអស់ដែលកំពុងតែមានទឹកមុខប្រកបដោយសេចក្តីទុកព្រៀបក្រំប្រពសង្កត់នៃពេលវេលាដែលបាត់បង់មនុស្សជាទីស្រឡាញ់ពេញចិត្តនេះក៏សូមទទួលនៅក្តីស្រឡាញ់រាប់អានពីសំណាក់ខ្ញុំប្រគុណធម៌ទាំងពីរព្រះអង្គជាធម្មកថាផងដែរមានអីជាប្រយោជន៍ខ្លឹមសារសម្រាប់ជូនដំណើរចុងក្រោយទេក៏មិនខុសពីព្រះអង្គគ្រូដែលជាព្រះជាអតិកាវត្តអង្គប្រៃដែរខ្ញុំប្រកាសណាត់ស្មាក៏មានជាបំពុសលនៃការកសាងសន្សំមកសូមឲ្យបានជាឧបធម្មប្រកកម្មជួយរញច្រានបីបំភ្នំត្របដិសន្ធិថ្មីរបស់ញោមមហាឧបាសកពុទ្ធសាសនូបធម្មគុណកៅក៏សូមឲ្យកំណើតថ្មីរបស់គាត់ទៅបដិសន្ធិនានាទីឋានប្រកបដោយក្តីសុខមានសុខនៅក្នុងស្ថានសួគ៌ជាដើមសូមអនុមោទនាអញ្ចឹងធម្មីកថារបស់ព្រះអង្គគ្រូម្ចាស់មហាធេរក៏បានរៀបរាប់ជាប់តាក់ទងជាមួយនឹងសង្វេគកថាជាដើមហោហែបានជាធម្មបណ្ដាការប្រគេនលោកម្ចាស់ចៃជួនយាយតាពុទ្ធបរិស័ទទាំងអស់គ្រប់នេះហើយនៅក្រោមតំណក់ទឹកភ្លៀងរៀងតិចខ្លាំងមែនតិចល្មមដែលស្រាប់មកតិតតិតញោមលឺសូរខ្លះវាដូចតន្ត្រីលាយជាមួយនឹងសំឡេងធរញោមថ្ងៃនេះស្ដាប់ធរជាមួយនឹងតំណក់ទឹកភ្លៀងណាអញ្ចឹងប្រមូលអារម្មណ៍ប្រមូលស្មារតីក៏សម្រួលចិត្តដើម្បីបានធ្វើជាអង្គនៃសមាធិខ្លះពីព្រោះបើកាលណាយើងអង្គុយស្ដាប់ធម៌ហើយមិនមានចិត្តនឹងជាឯកតារម្មណ៍ទេជួនកាលក៏វាចេះតែដែតដងទៅនេះខ្លះទៅនោះខ្លះទៅហើយអំណាចនៃការទទួលបាននៅពុទ្ធិអំពីការអង្គុយស្ដាប់ហ្នឹងក៏វាមានប្រយោជន៍ខ្លឹមសារមិនជាសម្បូរអីពេកទេស្មាគងក្រែធម្មសនៈបែចំទៅក៏កលេសទៅមើលឃើញតាបលោបើដែលពិធីការលោករៀបចំដាក់ថាពិធីបំសពមហាឧបាសកពុទ្ធសាសនូបធម្មជួនកាលញោមខ្លះហដូចជារៀងផ្លែកជាមួយនឹងនាមនេះក៏ញោមខ្លះប្របានជ្រួតជ្រាបហើយហើយញោមខ្លះទៅទៀតក៏អត់ដែលឮតែម្ដងក៏ថាមហាឧបាសកមហាឧបាសិកាពុទ្ធសាសនុបធម្មនេះគឺជាឈ្មោះបែបម៉េចដែលតកតងជាមួយនឹងគុណតម្លៃដែលត្រូវទទួលបានចឹងទៅតាមពិតពាក្យថាមហាមហានេះគឺបានន័យថាធំញោមដែលមកអំពីសັບដើមថាមហន្តៈសម្រាប់ភូមិមកជាមហាប្រែថាធំប្រែថាសម្បើមប្រែថាសម្បូរប្រែថាក្រៃលែងចឹងទៅពួកណា
ឧបាសកគឺជាបុគ្គលមួយរូបដែលជាអ្នកពាក្យអ្នកចិត្តអ្នកស្និទ្ធនិងបត្រៃរដ្ឋទាំង3នេះបាទដែលមានពុទ្ធរដ្ឋបឋមរដ្ឋប្រសੰករដ្ឋជាសរណៈពុទ្ធៈបេតកាត្រាស់ដឹងឬក៏ជាអ្នកដែលមានដំណើរនៃការត្រាស់ដឹងសាសនាឬសាសនានេះគឺជាពាក្យព្រានប្រដៅការអប់រំការទូលមានព្រោះណាខ្ញុំឧបត្ថម្ភបានន័យថាការទំនុកបំរុងចង់ផ្ដើមបើដល់សាសនាណាខ្ញុំបើដូចញោមបាសកខ្លួនកៅអញ្ចឹងណាខ្ញុំជាបងអាចារ្យបានធ្វើនៅប្រវត្តិរូបរបស់ផងគាត់នឹងរៀបរាប់អំពីតម្លៃដែលបានបន្សល់ទុកជាប្រយោជន៍ខ្លឹមសាររហូតដល់ទទួលបាននាមថាជាមហាឧបាសកពុទ្ធសាសនូបត្ថម្ភក្រោមការជ្រុំជ្រែងពីលោកចាស់ព្រះអង្គគ្រូសែនសុភីត្រូវបានការប្រកាសសនិយប័ត្រអំពីសម្ដេចព្រះសង្ឃរាជាធិបតីនៃព្រះរាជាណាចក្រកម្ពុជាយើងនេះឲ្យឡើងទៅជាមហាឧបាសកពុទ្ធសាសនូបត្ថម្ភបានន័យថាអ្នកដែលមានចិត្តជាប្រកដីក្នុងការជួយឆ្លាលទំនុកបំរុងខ្ញុំផ្ដើមដល់ព្រះពុទ្ធសាសនាយើងនេះអញ្ចឹងឃើញថាគាត់មានកតបកិច្ចច្រើនបាទបានចូលរួមចំណែកដល់ជ្រាលជ្រៅនៅក្នុងតម្លៃនៃព្រះពុទ្ធសាសនាអញ្ចឹងគឺអត្តន័យបែបហ្នឹងខ្ញុំហៅខ្លឹមសារហ្នឹងអញ្ចឹងហើយនេះគឺជាសញ្ញាបត្របញ្ជាក់ពីតម្លៃរបស់មនុស្សក្នុងព្រះសាសនាបើកម្រិតត្រិតក្រមនៃការចូលរួមនៃការឧបត្ថម្ភញោមប្រុសញោមស្រីអញ្ចឹងមនុស្សយើងទាំងអស់ចឹងក្រោយក្រៅតែពីតម្លៃនៃការរស់នៅប្រកបដោយសុខមាលភាពល្អត្រឹមត្រូវហើយទ្រព្យសម្បត្តិបងណារោគគីពៀតបៀតបៀនពំសូវមានការឧបត្ថម្ភកំពីជ្រុំជ្រែងអំពីកូនចៅប្រុសស្រីរស់នៅប្រកបដោយក្តីសុខហើយមនុស្សយើងត្រូវមានគុណតម្លៃសម្រាប់ជីវិតចុងក្រោយហើយត្រូវមានភាពល្អសម្រាប់បន្សល់ទុកជាអ្នកជំនាន់ក្រោយណាញោមហើយយើងមិនបាច់ចាំប្រឹងដល់ញោមបាសកខួនកែវទេវិវលតភាពបានប៉ុណ្ណាយើងចាត់ចែងផ្នែកជីវិតយើងបានប៉ុណ្ណឹងទៅពីព្រោះមនុស្សយើងមានបែកផ្នែកផ្សេងផ្សេងពីគ្នាហើយខ្ញុំប្រកបណាផ្សេងព្រះអង្គគ្រូម្ចាស់សែនសុភាផ្សេងនិយាយលោកតាបរិស័ទញោមម្ចាស់មានលក្ខណៈសម្បត្តិត្រង់ត្រីរបៀបនៃការរស់នៅផ្សេងផ្សេងពីគ្នាហើយអញ្ចឹងយើងមិនបាច់ចាំទៅតម្រូវតាមអ្នកនេះតម្រូវតាមអ្នកនោះអីទេក៏ប៉ុន្តែគ្រាន់តែយើងមានគំរូយ៉ាងទៅទីហោតកូនប្រុសកូនត្រីភាសាបង្កើតរបស់ញោមបាសកខួនកែវតែយើងគួរក៏បីនឹងយកតម្រាប់តាមយើងគួរក៏បីនឹងយកគំរូតាមលោកតាទេលោកឪពុកទេប្រស្វាមីរបស់ខ្ញុំក៏ណាទេហើយអញ្ចឹងយើងមានអ្នកដែលជាគំរូសម្រាប់យើងធ្វើដំណើរតាមគាត់អីយ៉ាងទៅប្រតិបត្តិធ្វើតាមឬក៏យើងអនុវត្តជាគោលការណ៍អីមួយសម្រាប់ជីវិតរបស់យើងអញ្ចឹងទៅណាញោមចឹងក៏គាត់មានជីវិតថាជាជីវិតមួយដែលសុខស្ងប់សម្រាប់ខ្លួនគាត់ហើយដូចញោមគាត់មានប្រសាសន៍ថាញោមឪពុកខ្ញុំក៏ណាស្លាប់ដោយការចម្រើនធម៌មែនទេឬក៏គាត់មានប្រកដីក្នុងការធ្វើសមាធិជាប្រចាំចឹងទៅបើនេះគឺជាចំណុចមួយដ៏ល្អស
ម្រាប់ប្រមូលធនធានដែលមានប្រយោជន៍ខ្លួនគាត់ផ្ទាល់ប៉ុន្តែប្រមូលអារម្មណ៍ជាប្រកដីឲ្យវានៅជាអារម្មណ៍តែមួយសម្រាប់គាត់ពិចារណាសម្រាប់ខ្លួនឯងនឹងផ្ទាល់បើទោះបីជាអ្នកដតីមើលមកថាវាហាក់បីដូចជាមិនជាចោះចំណោមសង្គមគេអ៊ូអលុយឆាយអីក៏ប៉ុតមែនក៏ប៉ុន្តែសម្រាប់តួអង្គនៃជីវិតរបស់យើងដែលជាប្រកដីមិនកិច្ចផុតអំពីអំណាចនៃវិបរណាមធរដែលមានអនិច្ចំទុក្ខំនិងអនត្តាតែងតែជាស្បៃអន្តការគ្រប់ដណ្ដប់លើសត្វលោកកិច្ចមិនផុតលុតមិនរួចនេះគឺជារឿងល្អទៅវិញមែនទេនិយាយលោកតាអពុតិវ័នញោមប្រុសញោមស្រីបើអញ្ចឹងយើងត្រូវបានគ្រប់ដណ្ដប់ដោយភាពអវិជ្ជានិងជាសមុដ្ឋានបើហើយយើងត្រូវបានកាត់ផ្ដាច់ដោយបញ្ញាជាគ្រឿងរំដោះខ្លួនចេញចាកអំពីភាពងងឹតគឺអវិជ្ជានេះបាទណាញោមអញ្ចឹងយើងខំស្វែងរករឿងខ្លួនណាហើយយើងស្វែងរកបានប៉ុណ្ណាឃើញច្រកចេញប៉ុណ្ណាអាហ្នឹងយើងសំដៅសម្ហូបចេញទៅហើយទៅញោមកែវចេះក៏ឃើញច្រកចេញហើយបើពីអំណាចនៃអំណាចនៃសំណាញ់ដែលកំពុងតែគ្របបន្តរូបកាយផ្លូវចិត្តរបស់គាត់អញ្ចឹងគាត់ខំរលាស់ខ្លួនចេញចាអំពីសង្សារទុក្ខសង្សារវដ្តនេះហើយធ្វើដំណើរទៅតែឯងអញ្ចឹងទៅព្រះអង្គឧបមាថាបើកាលណាយើងសន្តោងយិតយោងគ្នាទៅច្រើនក៏វាជារឿងពិបាកហើយបើសិនជាយើងអាចធ្វើដំណើរទៅខ្លួនឯងបានឲ្យដូចជាកុយនៃសត្វព្រមាសក៏គង់តែវាមានប្រយោជន៍ខ្លឹមសារសម្រាប់ជីវិតខ្លួនឯងផ្ទាល់អញ្ចឹងមនុស្សយើងទាំងអស់គ្រប់គ្នាក៏មិនអាចអ្នកណាមួយកិច្ចផុតរត់រួចពីអំណាចនៃសេចក្តីស្លាប់នឹងបានទេដោយលំចាស់លោកព្រះអង្គត្រៀបធៀបជាមួយនឹងពុទ្ធដីកាការសន្តានាជាមួយនឹងព្រះអរណំឯជាដើមលើខ្ញុំមកកូនណាក៏មិនឲ្យវែងឆ្ងាយឡាយពេកទេពីព្រោះអ្វីដែលលោកម្ចាស់ព្រះអង្គគ្រូព្រះមហាទេរលោកបានរៀបរាប់តាក់ទងជាមួយនឹងគាថាដែលពុទ្ធព្រះអង្គសម្ដែងទុកនៅក្នុងគាថាធម្មបទជាមួយនឹងសហស្វៈជាដើមក៏ប៉ុន្តែចង់ញែកសេចក្តីនឹងបន្តិចតាក់ទងជាមួយនឹងពាក្យថាមហាឧបាសកពុទ្ធសាសនុប្រធមឬក៏សៃលវ័នសៃលវតីបាសកឧបាសិកាគឺជាបុគ្គលម្នាក់ដែលធួនដោយអំណាចនៃពុទ្ធសាសនានឹងច្រើនអញ្ចឹងលោកថាឧបាសកក្តីឧបាសិកាក្តីទាយកក្តីទាយិកាក្តីគាត់បីជាអ្នកដែលឃើញដល់ប្របីឃើញដល់ប្រសើរគាត់បីជាអ្នកស្ដាប់ដល់ប្របីស្ដាប់ដល់ប្រសើរគាត់បីជាអ្នកបានដល់ប្រសើរនៅអរិយទ្រព្យទាំង7ប្រការគាត់បីជាអ្នកមាននៅការសិក្សាដល់ល្អគាត់បីជាអ្នកបំរើនៅអំណាចនៃបត្រៃរដ្ឋដល់ប្របីហើយការគាត់បីជាអ្នករលឹកដល់គុណនៃបត្រៃរដ្ឋដ៏ប្រសើរដែលលោកឲ្យឈ្មោះថាអនុត្តរយធម៌6ប្រការអញ្ចឹងបើកាលណាយើងចូលខ្លួនជាពុទ្ធសាសនិកជនពុទ្ធសាសនុប្រធមឧបាសកឧបាសិកាហើយគាត់បីតម្កល់ខ្លួនឲ្យនៅក្នុងអំណាចនៃធម៌6ប្រការនេះឃើញប្រសើរអ្ហ្មិចបើយើងឃើញដូចថ្មលើកខាងដើមអញ្ចឹងឃើញផ្លូវណាញោម
ឃើញបដិបទាឃើញមេគាបើឃើញទីបំផុតនៃការរស់ខ្លួនចេញចាកអំពីភពទាំង3នេះឃើញផ្លូវប្រតិបត្តិណែដូចយើងគុណកែវចឹងគាត់ឃើញផ្លូវប្រតិបត្តិណាយកប្រតិបត្តិបែបម៉េចឲ្យអារម្មណ៍ល្អប្រតិបត្តិបែបម៉េចឲ្យមានប្រយោជន៍ប្រតិបត្តិបែបម៉េចឲ្យខ្លួនមានក្តីសុខប្រតិបត្តិបែបម៉េចឲ្យចិត្តស្ងប់បែបអញ្ចឹងលោកឲ្យឈ្មោះថាការប្រតិបត្តិដល់ប្រសើរឬការឃើញដល់ប្រសើរមួយទៀតការស្ដាប់ដល់ល្អការស្ដាប់ដល់ប្រសើរញោមញោមយាយញោមតាស្ដាប់ដល់ល្អគឺស្ដាប់តែមានប្រយោជន៍ខ្លឹមសារទៅណាញោមមែនទេស្ដាប់ដល់ប្រសើរតលស្ដាប់ប្រសងសំដែងធម៌បើតលស្ដាប់លោកទេសនាទើបបានស្ដាប់ដល់ប្រសើរតែមិនទេរឿងខ្លឹមសាររឿងដំណើរនៃជីវិតណាញោមយើងអាចស្ដាប់បានគ្រប់មជ្ឈដ្ឋានរបស់បាទយើងអាចស្ដាប់បានគ្រប់ពេលទាំងអស់បើអ្នកណានិយាយមកមានប្រយោជន៍ខ្លឹមសារឃើញថាវាជារឿងល្អយើងអនុវត្តយើងគោរពយើងប្រតិបត្តិយកកុំប្រកាន់កុំប្រកាន់ឲ្យតែល្អក្មេងក៏ដោយចាស់ក៏ដោយបើណាប្រពុតស័ក្តិសិទ្ធិសនិកក៏ដោយបើសាសនិកផ្សេងផ្សេងក៏ដោយដែលគេលើកជាបတ်បង្ហាញដែលគេលើកជាទស្សនៈកតិអប់រំហើយយើងឃើញថាជាការល្អប្រពៃយើងស្ដាប់ទៅបើណាដើម្បីបានជាប្រយោជន៍ខ្លឹមសារល្អមួយទៀតលោកថាការបានដល់ប្រសើរគឺទទួលបាននូវអំណាចនៃអរិយទ្រព្យដ៏ប្របីពវិវការសធាតណាងសីលៈតណាងចក្ខៈតណាងបញ្ញាតណាងជាដើមញោមនេះគឺជាទ្រព្យដែលជាប់ក្នុងអង្គប្រានហើយធ្វើដំណើរទៅមិនមានអ្នកណាលួចអ្នកណាប្លន់អ្នកណាឆក់អ្នកណាកាឌៀតទេទ្រព្យសម្បត្តិផ្ទះវិឡាលុយកថាវិការរបស់ញោមបាសៈខូនកែវប្រឹងខ្លួនឯងក្តីការឧបត្ថម្ភគាំពៀអំពីកូនចៅប្រុសស្រីក្តីត្រូវបានបញ្ចប់ទុកនៅនីផែនដីនេះត្រឹមថ្ងៃនេះទេហើយគាត់ទៅតែឯងបើបន្តិចទៀតហ្នឹងគេនឹងហែគាត់ទៅបញ្ចុះទៅបូជាអីតាមអំណាចនៃពិធីកម្មដែលយើងរៀបចំហើយក៏ប៉ុន្តែអ្វីដែលជាស័ក្តិសមភារៈបរិខាខាងក្រៅត្រូវបានតម្កល់ទុកនៅលើដែនដីនេះដើម្បីជាប្រយោជន៍ដល់កូនចៅភរិយាស្វាមីឯងបន្តទៅមុខទៀតក៏ដែរអញ្ចឹងអ្វីដែលប្រសើរជាងនេះលោកថាអរិយទ្រព្យទាំង7ប្រការមួយទៀតលោកថាការសិក្សាដល់ប្រសើរគឺសិក្សាក្នុងសិក្ខាទាំង3យល់មកលោកឲ្យឈ្មោះថាត្រៃសិក្ខាទាំង3នោះសិលសមាធិបញ្ញាណែតាមប៉ុនអាត្មាចង់និយាយធម៌នឹងឲ្យលម្អិតជាងប៉ុណ្ណេះវាភ្ជាប់ជាមួយនឹងព្រះធម៌របស់ព្រះអង្គគ្រូទៅហើយអញ្ចឹងឆ្លៀតសក្តីនឹងបន្ថែមបន្តិចចឹងលោកថាការសិក្សាដល់ប្របីគឺសិក្សានៅក្នុងត្រៃសិក្ខាសិលសមាធិបញ្ញាតែញោមយាយញោមតាយើងអត់ដែរផ្ដាច់ចោលទេព្រះពុទ្ធក៏ព្រះអង្គមិនដែរផ្ដាច់ចោលដែរហូចអញ្ចឹងយើងបរិស័ទរបស់ព្រះអង្គក៏គប្បីត្រូវសិក្សាដល់ប្របីនៅត្រៃសិក្ខាទាំង3ដែរសិលស្អីសមាធិស្អីហើយបញ្ញាជាអ្វីមួយទៀតលោកថាការបំរើដល់ប្រសើរគឺការបំរើដល់គុណនៃព្រះត្រៃរតន៍លោកយាយលោកតាញោមប្រុសញោមត្រីទាំងអស់គ្រប់គ្នាបើហើយឥឡូវនេះយើងពិបាកនឹងការអប់រំទូលមានដែរពីព្រោះយើងអត់មិនមែនជាសពញ្ញុតញ្ញាណដោយព្រះដ៏មានពភាជាអង្គម្ចាស់សម័យព្រះពុទ្ធណាព្រះអង្គដឹកនាំពីរិយសាសនាឲ្យគោរពប្រតិបត្តិដើរតាមព្រះពុទ្ធជាអង្គម្ចាស់ច្រើនណាបើឲ្យយកអំណាចលះបង់ចោលអំពីសាសនាដតីមកចូលខ្លួនកាន់ជ្រោកកោនអំណាចនៃពុទ្ធសាសនាច្រើនណាស់បើដោយសារអីដោយសារតែពុទ្ធញ្ញាណរបស់ព្រះអង្គតម្រង់ទិសតម្រង់ផ្លូវឲ្យវិចំគោលដៅ
ហើយដល់តែពេលអ្នកត្រង់ត្រាប់ដាប់ព្រះពញ្ញុទទួលយកដំណាចនៃពធទេសនានឹងលោកទទួលយកដឹងយល់ជ្រាបជ្រាបចូលចិត្តពេលហ្នឹងក៏គេព្រមលះបង់អំពីកលែងដតីមកចូលខ្លួនជ្រើសកោនអំណាចនៃសាសនាព្រះពុទ្ធនឹងទៅបែបអញ្ចឹងលោកឲ្យឈ្មោះទៅបម្រើស្ត្រៃរត់ចុងក្រោយគឺអនុសតានុតរិយៈគឺជាការរលឹកដល់ប្រសើរតែនេះលោកថាផ្លេចអីផ្លេចបានក៏ប៉ុន្តែកុំឲ្យយើងផ្លេចអំណាចនៃគុណព្រះត្រៃរត់3ដែលនិយាយលោកតាឲ្យយើងនឹកឃើញផងអញ្ចឹងគាត់បីរលឹកបើជាប់ក្នុងខ្លួនទៅហើយយើងអាចរលឹកហើយក៏អាចចេះចាំទៀតបើដំបូងឡើយយើងឲ្យចាំតែគេថាប្រត្រៃរត់នឹងស្អីណាតិចលោកគេសួរតាទីពឹងនៅក្នុងពុទ្ធសាសនានឹងស្អីអត់ដឹងទៅចាស់និយាយលោកតាណាយើងត្រូវចាំថាពុទ្ធំសរណង្គេឆាមិធម្មង សរណង្គេឆាមិសង្ឃង សរណង្គេឆាមិនេះអសរណង្គឬសរណៈហ្នឹងប្រែទៅជាទីពឹងទីរលឹករបស់យើងទាំងអស់គ្នាអញ្ចឹងអ្នកដែលជាពុទ្ធសាសនិកជនមានសរណៈ3ហ្នឹងគឺពុទ្ធបធម៌ប្រសងនេះឯងបាទដែលជាសរណៈ17ដែលជាសរណៈដ៏ប្រសើរសម្រាប់ឲ្យយើងនឹងជ្រកកោនទីពឹងពួនអាស្រ័យសម្នាក់អីចឹងទៅណាយកនេះគឺយើងជាសាសនាហើយយើងជាមហាឧបាសកឧបាសិកាបើពុទ្ធសាសនុបឋមក្តីទីយុទីយកាក្តីឧបាសកឧបាសិកាក្តីបើកណ្ណាលោកម្ចាស់ប្រសង្ឃគ្រប់ព្រះអង្គក្តីគឺយើងត្រូវធ្វើបែបម៉េចត្រូវមាននៅខွာដល់ប្រសើរជាប់ក្នុងខ្លួនទាំង6ប្រការនេះឯងងាកអារម្មណ៍បែមករកគាថាដែលព្រះដ៏មានពភៈព្រះអង្គសម្ដែងទុកនៅក្នុងគាថាបមបត្តិនិយាយអំពីសហស្សវៈដែលតកតងពីស្អី100សហស្សៈហ្នឹងយល់មកសហស្សវត្តហ្នឹងគឺ100ឆ្នាំហើយ1000ឆ្នាំហើយបើសតវត្តហ្នឹង100ឆ្នាំហើយអញ្ចឹងព្រះអង្គសម្ដែងនៅក្នុងសហស្សវៈសោតបើឬក៏គាថាដែលមានសក្តីដល់ព្រះអង្គព្រោះជាម្ចាស់មហាទេវព្រះអង្គលើកឡើងហើយថាបុកយោចវះសសៈតាំងជីវេទុសីឡោអសមេហេតោអេកាហង្គជីវតាំងសីយោសីលវន្តសៈជាយិណូមួយគាថាខាងដើមដែលមានសក្តីថាបកុលេណារស់នៅ100ឆ្នាំជាបកុលទុសលមានចិត្តមិនប្រកបខ្ជាប់ជួនការរស់នៅតែមួយថ្ងៃរបស់បកុលដែលមានសីលាតិគុណគាត់3ប្រសើរជាងអ្នកដែលរស់នៅ100ឆ្នាំក៏ប៉ុន្តែមិនប្រកបដោយសីលាតិគុណបាទយកអញ្ចឹងលោកបញ្ជាក់នៅក្នុងប្រកេថានឹងថាជីវិតគឺខ្ចាល់ទាំងហើមរបស់យើងដែលរស់នៅជាប្រចាំថ្ងៃនេះមានអសរោជីវិតាំងជីវិតដែលវាអត់មានខ្លឹមសារជីវិតអត់ន័យហើយមានវោទានជីវិតជីវិតដែលមានខ្លឹមសារជីវិតដែលមានប្រយោជន៍ហើយលោកថាអ្នកដែលរស់នៅច្រើនចម្រើនតែវ័យធំធាត់តែសាច់ដូចជ្រូកដូចកបីដូចត្មៃដូចសេះក៏ប៉ុន្តែវាអត់មានគុណធម៌អត់មានគុណតម្លៃអត់មានគុណសម្បត្តិហើយអត់មានប្រយោជន៍បន្សល់ទុកជីវិតបែបហ្នឹងលោកថាអត់មានខ្លឹមសារទេតែលោកឲ្យតម្លៃថាអ្នកដែលមានជីវិតរស់នៅសូម្បីតែមួយថ្ងៃសូម្បីតែមួយឆ្នាំក៏ប៉ុន្តែអ្នកនឹងបានបន្សល់ជាប្រយោជន៍អ្នកនឹងមានសិលអ្នកនឹងប្រកបដោយអំណាចនៃសីលាធិគុណ
លោកថានៅតែមានខ្លឹមសារល្អច្រើនជាងអ្នកដែលរស់នៅរយនៃឆ្នាំតែអត់មានខ្លឹមសារសម្រាប់ជីវិតអត់មានសិលរក្សាទុកនៅក្នុងខ្លួនជាប្រកបដៃខ្ញុំនិយាយខ្ញុំតាអញ្ចឹងយើងវិភាគវិញ្ញាណខ្លួនឯងទៅណាមិនបានព្រះដ៏មានពុទ្ធព្រះអង្គឲ្យតម្លៃទៅលើគុណជាតិគឺសិលនឹងច្រើនបណ្ណសៃលេនអ្នកសុខតឹងយន្តេសៃលេនអ្នកភុកសម្បទាសៃលេនអ្នកនិពុតឹងយន្តេតាសមាសៃឡង្គវិសោធយីប៉ុន្តែមនុស្សយើងដែលមានទ្រព្យអសម្បត្តិគុណធម៌នៃជីវិតមនុស្សយើងដែលមានជីវិតរស់នៅល្អមនុស្សយើងអាចលះអត្តភាពអំពីមនុស្សលោកនឹងទៅបានទៅកាន់ទេវលោកកើតក៏អាស្រ័យជាមួយគុណជាតិគឺសល់ឡើងដែរបើខ្ញុំប្រគុណណាជាប្រសងក្នុងពុទ្ធសាសនារៀងប្របាបន្តិចពីព្រោះខ្ញុំប្រគុណណាវាទាល់តែមានជាវិច័យកម្មហើយនិងចេតនាកម្មប៉ុន្តែខ្ញុំទើបបានទទួលនៅអំណាចនៃសិលាធិគុណពីសំណាក់ព្រះឧបជាថាដោយប្រកាន់ណាលោកម្ចាស់ព្រះអង្គជាសាមណេរបើព្រះអង្គចង់រក្សាសិលបើព្រះអង្គចង់ទៅបួសតលមានឧបជាត្រឹមទៅព្រះគ្រូឧបជាមានភាសាយ៉ាងតិចចាប់ពី5ប្រវសាជាភិក្ខុឡើងទៅបើទើបបានមានអំណាចក្នុងការបំពេញឧបសម្បទាកម្មប៉ុន្តែដល់សាមណេរអីជាដើមចឹងទៅបព្វជិកម្មហើយដល់អញ្ចឹងគឺដល់ត្រូវតាមជាជាអក្ខរវិធីទៅទៀតញោមបើបញ្ចេតថាបឡំបឡំមិនបានឡើងជាលោកពិតប្រកបទេបើមិនដឹងថាស្អីទៅទីខរាសៈគរុលៈហុសថលតនិតតាំងយូគូព្រោះណាឲ្យវាតតចំតាមអក្ខរវិធីជួនកាលលោកដែលជាសាមណេរទៅពុទ្ធវិជ្ជាហ្នឹងក៏អត់បានជាល្អប្របីអីចឹងទៅក៏ប៉ុន្តែនិយាយតាញាតញោមអត់បាច់ចាំដល់ប៉ុណ្ណឹងទេញោមញោមព្រោះញោមស្អីលោកឲ្យឈ្មោះថាវិរតិចេតនាហੰភិកវេសៃឡង្គវទាមីតែយាយតាបរិស័ទនោះក្រាន់តែចង់សមាធិសិលរសាសិលធ្វើចិត្តធ្វើអារម្មណ៍ចេតនាវិជ្ជាអានឹងឈ្មោះថាជាអ្នកប្រកបដោយសីលាធិគុណណាអ្នកដូចលោកតាបាសខួនកែវអ៊ីចឹងជួនកាលគាត់បានជឿទៅណាច្រើនទេក៏ប៉ុន្តែគាត់វិជ្ជាបានអតិបាតវិជ្ជាអត្តនីទានអ្នកវិជ្ជាកាមេវិជ្ជាអប្រាំវិជ្ជាបុសាសុរាវិកាលណជគីអោចាចិត្តរូបអីជាដើមឈ្មោះថាជាអ្នកប្រកបដោយសីលាធិគុណតែយាយតាស្រួលបាញ់ជើងទៅវត្តក៏បានណាឲ្យតែយើងមានចិត្តវាចាតាមអង្គនៃសិក្ខាបទ11អាហ្នឹងរដ្ឋប្រប័យហើយបើមានពេលណាខ្ញុំយាយខ្ញុំតាពុរិវ័នបើមានពេលណាកុំសិក្សាធម៌សិក្ខាបទបើមានពេលណាគឺសិក្សាអង្គនៃសិក្ខាបទទៅទៀតខ្ញុំអាហ្នឹងហត់ទៅល្អអាហ្នឹងហត់ទៅពុស្តាបាណាមានអង្គប្រមាណអត្តនីមានអង្គប្រមាណកាមេមានអង្គប្រមាណអប្រាំមានប្រមាណសុរាមានប្រមាណអីជាដើមពីព្រោះជួនកាលញោមរក្សាសិលក៏ប៉ុន្តែជួនកាលនឹកឃើញតែទេឯងបើថាទាហោណាបើប៉ាណាបើតល់ម៉ាំងភ្លឹងប៉ាត់ទៅអាហ្នឹងបានទៅដាច់ប៉ាណាអាហ្នឹងវាត្រូវហ្នឹងវាដាច់ជាសមុជខេតឯងវាទៅនឹងអស់ក៏ប៉ុន្តែវាមានអង្គរបស់វាមួយមួយប៉ាណោសត្វមានជីវិតប៉ាណាសញ្ញតាក្តីដឹងថាសត្វមានជីវិតវគ្គតចិត្តតាំងគិតនឹងសម្រាប់ឧបកម្មជាយាមនឹងសម្រាប់តេនអ្នកមរណងសត្វស្លាប់ជាយាមនោះបន្តឡាដាច់ហឹងចុងក្រោយនោះដល់ឡាកន្លែងជាយាមផងយើងអាហ្នឹងបានទៅទៅទាំងអស់ហ្មងក៏ប៉ុន្តែពេលខ្លាំងវិញនៅត្រឹមតែប្រភពពពាលវាមិនទាន់ដាច់ប្រមាណទេសខាបាត់នោះអញ្ចឹងមិនមានពេលទេញោមមានពេលណាមានសភៅនឹងមួយសខាបាត់នឹងសិក្សាទៅបាណាអត្តនីហើយរហូតដល់អង្គនៃសខាបាត់មួយមួយទៀតទៅអាហ្នឹងរឹតតែ
ល្អណាយោមអានឹងរដ្ឋប្រសើរណារដ្ឋប្រសើរអញ្ចឹងពាក្យថាទី1ហ្នឹងពពុទ្ធថាអ្នករស់នៅបើអ្នករស់នៅអស់រយនៃឆ្នាំក៏ប៉ុន្តែបើអត់មានសិលមិនស្មើនឹងអ្នកដែលរស់នៅមួយឆ្នាំប្រកបដោយសីលាទីគុណនោះទេណាយោមអញ្ចឹងយើងថាពិចារណាខ្លួនឯងទៅហើយយើងតម្កល់ចិត្តចេតនាបែបម៉េចសម្រាប់តែខ្លួនឯងស្ទាល់ទៅក៏ល្អដែរហើយរឿងពើល្អងាយទេញោមលោកថាតែមិនគិតអាក្រក់មិនធ្វើអាក្រក់មិននិយាយអាក្រក់មិនត្រេកអរជាមួយនឹងពើបាបអាហ្នឹងឈ្មោះថាបំណាស់លោកនិយាយលោកថាបានញោមញោមប្រុសញោមត្រីពុទ្ធិវត្តនេះអាសមាធិចិត្តនឹងឲ្យព្រះសច្ចៈមិនត្រេកអរឃើញគេធ្វើបាបឃើញគេធ្វើអាក្រក់យើងមិនចូលរួមត្រេកអរនិយាយជាមួយគេប៉ណ្ណឹងលោកថាអ្នកហ្នឹងមានបំហើយស្អាប់ហើយមានបត់តែចំណែកឯពាក្យថាទី2មានសេចក្តីថាយោចៈវះសសតាំងជីវេទុបញ្ញោអសមាហេតោឯកាហង្គជីវតាំងសយោបញ្ញវន្តាសជាយិនូលោកថាបុគ្គលឯណារស់នៅអស់រយនៃឆ្នាំក៏ប៉ុន្តែជាមនុស្សមិនមានប្រាជ្ញាមានចិត្តមិនបានតម្កល់ខ្ជាប់ការរស់នៅតែមួយថ្ងៃរបស់អ្នកដែលមានប្រាជ្ញាមានការពិចារណាលោកថាល្អប្រសើរជាងនៅនិយាយញោមប្រុសញោមស្រីអានេះចូលកន្លែងត្រៃសិក្ខាហ្នឹងគេណែលោកថាអ្នកណាដែលរស់នៅអស់រយនៃឆ្នាំក៏ប៉ុន្តែរស់ប្រសច្ចៈប្រាជ្ញារស់ប្រសច្ចៈបញ្ញាអ្នកនោះមិនស្មើជាមួយនឹងអ្នករស់នៅត្រឹមតែមួយថ្ងៃក៏ប៉ុន្តែមានចិត្តតម្កល់មាំទៅលើបញ្ញាអ្នកនោះល្អក្រើនជាងតាមពិតទៅបញ្ញាមានតម្លៃណាស់ញោមណែដូចញោមចាញោមដូចញោមចាអ្នកដឹកនាំបន់នឹងអញ្ចឹងគេណែញោមចាវិនក្តីញោមចាសាលក្តីញោមចាផ្សេងផ្សេងក្តីបើកាលណាអត់មានបញ្ញាប្រាជ្ញាដឹកនាំទេគេមិនជឿញមកទេហើយគេអត់ជូនតំណប3 4 5 0,000 ទេឯនៅថ្មពីរអង្គចឹងបើអត់ចេះធម៌ទេសនាទេក៏មិនអាចនឹងយកទៅចិញ្ចឹមកូនចៅអីកើតដែរតែអញ្ចឹងយើងបូជាព្រះធម៌ទេសនាដោយសារអំណាចនៃប្រាជ្ញាចំណេះចេះដឹងពុទ្ធសាសនាតែយើងមកនិយាយប្រាប់ញោមបាននិយាយស្ដាប់កើតហើយចឹងតាមមុនទៀតចឹងទៅនឹងដោយសារអីបញ្ញាហើយចាំបើអត់បញ្ញាធ្វើអត់កើតហេតុចំអត់បានបានដែរក៏ប៉ុន្តែបានទៅវិញអូប៉ុន្តែកើតដែរក៏ប៉ុន្តែកើតទៅមានកម្រិតនៅវិជ្ជាអញ្ចឹងរឿងបញ្ញានេះគឺមានតម្លៃច្រើនមែនទែនបើបញ្ញានេះគឺជាដួងកែវបងណាញោមបញ្ញាជាដួងកែវសម្រាប់មនុស្សយើងមនុស្សយើងដកតបញ្ញាចោលហាក់បីដូចជាមនុស្សដែលវាមានគ្មានដួងចិត្តអញ្ចឹងរូបកាយរបស់យើងណាញោមដកតចំណេះដឹងមួយចោលមិនដឹងដូចស្អីនេះនិយាយទៅតាអញ្ចឹងហ៎ដកតចំណេះដឹងមួយចេញដកតគំនិតមួយចេញដកតបញ្ញាមួយចេញណាមនុស្សយើងចាប់ហើយរូបកាយរបស់យើងនឹងមិនដឹងទៅជាស្អីទេនិយាយថាបាទគឺថាមិនដឹងទៅស្អីទេខ្ញុំនិយាយអត់ចាប់និយាយអត់ត្រូវវាទៅជារបស់ដែលវាគ្មានប្រយោជន៍គ្មានខ្លឹមសារមិនត្រឹមតែគ្មានប្រយោជន៍ទេមិនត្រឹមតែគ្មានខ្លឹមសារទេបំផ្លាញដល់អ្នកដទៃឲ្យអត់ប្រយោជន៍ដោយសារយើងទៀតគ្រោះថ្នាក់ដោយសារយើងទៀតមានបញ្ហាដោយសារយើងទៀតនៅវិជ្ជាណាញោមចឹងមិនថាលោកថាអ្នករស់នៅត្រឹមតែមួយថ្ងៃក៏ប៉ុន្តែប្រកបដោយបញ្ញាក៏អ្នកហ្នឹងគឺល្អប្រសើរជាងអ្នកដែលរស់នៅអស់រយនៃឆ្នាំក៏ប៉ុន្តែអត់មានចំណេះដឹងហ
ខំប្រឹងទៅញោមខំប្រឹងរៀនណាបើញោមខំប្រឹងបណ្ដោះបញ្ញាទុបលោកយាយលោកតាខំយាយខំថានេះគឺអ្នកដែលកំពុងតែសាព្រោះហើយលោកយាយលោកតាអ្នកដែលកំពុងតែទទួលអំណាចនៃបញ្ញាហើយមិនបានឆ្ងល់និគុណចាស់ពីអង្គហ្នឹងកើតឲ្យនិយាយបែកប្រពន្ធមាត់មិនឈប់អីចឹងភាសាអីជួនកាលអាត្មាមិនតបមកវិញរៀងច្រើនជាងញាតិញោមពីមុនមកអន្សំរឿងស្ដាប់ច្រើនអន្សំមានរឿងច្រើនអន្សំរឿងសោតច្រើនចឹងទៅបានមកដល់ឥឡូវចិត្តឲ្យនិយាយធေါ်អាអីទៅកើតហើយញោមទាំងអស់គ្រប់គ្នាក៏ចឹងដែរអ្នកខ្លះបានអន្សំមកចានដាក់ប្រធានទេសនាអាត្មាពីរអង្គចេះញោមទៅនិយាយយកទៅសំដែងបានបន្តទៀតតែវាយ៉ាងណាខ្ញុំអញ្ចឹងសន្សំទៅខ្ញុំផ្សេងផ្សេងគ្នាបើយើងកើតមកមានបំដូចមានត្រជាពីរដូចគ្នាភ្នែកពីរដូចគ្នាមាត់មួយដូចគ្នាច្រមុះមានលុនពីរដូចគ្នារូបកាយមានដូចគ្នាអញ្ចឹងស្វែងរកឱកាសផ្សេងផ្សេងពីគ្នាព្រោះណាខ្ញុំតាមអំណាចនៃបំកុសលឧបត្ថម្ភមកអញ្ចឹងចំណុចគាថាទី2លោកថាអ្នកដែលមានបញ្ញាត្រឹមតែមួយថ្ងៃពិចារណាតម្កល់ចិត្តបានអ្នកនឹងមានប្រយោជន៍ជាងអ្នកដែលរស់នៅអត់បញ្ញាហើយរស់រហូតដល់រយនៃឆ្នាំគាថាចុងក្រោយដែលពុទ្ធព្រះអង្គសំដែងទៅយោចវៈសតាំងជីវេកុសីឡោហើយនវិរិយោឯកាហង្គីវតាំងសយោវិរិយៈអរខតោតលហង្គបានសក្តីតបបុគ្គលរស់នៅ100ឆ្នាំជាមនុស្សមានចិត្តងងប់ងល់ក្នុងអកុសលវិតកៈមានជាយាមធម្មថយការរស់នៅសំបីតែមួយថ្ងៃរបស់អ្នកដែលប្រព្រឹត្តសេចក្តីព្យាយាមល្អប្រសើរជាងតនេះលោកចង់បញ្ជាក់ថាអ្នកដែលមានវិជិកិច្ឆាឧទ្ធឆៈកកឆៈបណថ័យនិមិត្ថៈនៅក្នុងខណ្ឌសន្តានបាទដែលលោកឲ្យឈ្មោះថាបាបធរណាយកគ្របសង្កត់ទៅលើចិត្តគំនិតរបស់យើងគ្រប់គ្នាអ្នកនឹងងុយងីងោករកផ្លូវចេញអំពីលោកនឹងមិនឃើញជាងក៏ប៉ុន្តែលោកថាអ្នកដែលបានសិក្សាប្រតិបត្តិត្រឹមត្រូវផ្លូវល្អផ្លូវត្រង់ហើយអ្នកដែលមានសក្តីយល់ឃើញប្រសើរហើយប្រតិបត្តិធ្វើខ្លួនឲ្យល្អតម្រង់ជាយាមឲ្យប្របីទោះបីជារស់នៅអស់តិចនៃថ្ងៃក៏ប៉ុន្តែមានប្រយោជន៍ជាងអ្នកដែលរស់នៅក៏ប៉ុន្តែមិនបានជាយាមឲ្យវាចំប្លង់អាហ្នឹងតន្តកតិទូលមានត្រឹមត្រូវហើយខ្ញុំបើតាមពិតអាត្មាលោកចាស់អីសន្តានៈតែថាយើងអានសភុពុទ្ធសាសនាហើយតម្លៃនៃព្រះធម៌អប់រំមនុស្សល្អល្អណាស់ញោមបើញោមអានឲ្យស៊ីជ្រៅហើយអានឲ្យវាដល់មែនទែនណាអំណាចនៃព្រះធម៌អប់រំមនុស្សល្អល្អណាស់ញោមឃើញទេក្នុងគាថាទាំង3ចំណុចហ្នឹងណាញោមបាទក្នុងគាថាទាំង3ចំណុចហ្នឹងណាលោកអប់រំជីវិតសពថ្ងៃរបស់យើងហ្នឹងល្អណាស់ប៉ុតទី1លោកថាអ្នករស់នៅអស់រយនៃឆ្នាំក៏ប៉ុន្តែជាអ្នកដែលរស់នៅมันបានធ្វើជាប្រយោជន៍បើណាប្រវត្តិបប្រតិបត្តិខ្លឹមសារអីទុកសម្រាប់ខ្លួនឯងឬក៏អ្នកដែលរស់នៅប្រសិទ្ធអសិលអ្នកហ្នឹងចាញ់អ្នកដែលរស់នៅសុំបីតែមិនតិចក៏ប៉ុន្តែគេរក្សាសេចក្តីល្អរក្សាអសិលនេះទី1ចំណែកឯទី2លោកបញ្ជាក់ថាអ្នករស់នៅអស់រយនៃឆ្នាំក៏ប៉ុន្តែអ្នកនោះវាអត់មានបញ្ញាចាញ់អ្នកដែលរស់នៅតិចក៏ប៉ុន្តែមានបញ្ញាចុងក្រោយអ្នកដែលមានសេចក្តីជាយាមចំល្អអប់រំទូលមានល្អតែរស់នៅត្រឹមតែមួយថ្ងៃក៏ប្រសើរជាងអ្នកដែលរស់នៅអស់100ឆ្នាំតែមិនបានប្រតិបត្តិទូលមានល្អណាស់ញោមអញ្ចឹងយើងខំធ្វើយ៉ាងណាតាមប្រយោជន៍ខ្លឹមសារចឹងចោះហើយខ្ញុំបកណាខំឆ្លើយឲ្យចាប់តាមអត្តន័យខ្លឹមសារឲ្យរៀងច្រើនច្រើនតិចហើយញោម
បើពួកដើម្បីឲ្យសំបរិយាកាសនេះផងហើយបើយ៉ាងណាកាលណាលោកម្ចាស់ព្រះអង្គគ្រូបន្ថែមទៀតទៅឲ្យចាប់អត្តន័យខ្លឹមសារនៃព្រះធម៌ព្រោះមិនទៅយកធម៌រៀងធម៌ដែលគេហៅថាបកណ្ណកធម៌មកទេបើពីព្រោះលោកតាបាសគួនកែវក៏ជាបុគ្គលម្នាក់ប្រកបដោយគុណធម៌ហើយត្រាប់បើអញ្ចឹងទៅក៏យើងអាចត្រាវជ្រាវរៀងធម៌ណាដែលវាមានខ្លឹមសារល្អសម្រាប់ជាគតិប្រតិបត្តិរបស់យាយតាយាយញោមអ្នកដែលមានស្មារតីចម្រើនពុះវិជ្ជាដែរញោមជួនកាលចំណេះដឹងបើកាលណាយើងផ្ដល់ឲ្យអ្នកដែលគេចេះហើយហើយយើងយកចំណេះដឹងល្មាក់ល្មមយកមកបញ្ជូនបញ្ចូលព្រះហៀនក៏វាអត់កើតដែរតែថាប្របាក់រៀនរាល់ថ្ងៃហ្នឹងសោះសែនសុភាសោះយ៉ាន់សុភាហ្នឹងប្របាក់រៀនណាអ្មេចថាប្របាក់រៀនពីព្រោះមកពីបច្ចឋានផ្សេងផ្សេងសិតតែចំណេះដឹងគេមានត្រាប់អ្នកខ្លះផ្នែកទី1អ្នកខ្លះផ្នែកទី2អ្នកខ្លះផ្នែកទី3អ្នកខ្លះទីផ្លោមចប់អ្នកខ្លះទី10អីចឹងទៅមកពូហើយអ្នកខ្លះអត់ចេះសោះណែយ៉ែហើយដល់ពេលទៅចូលសាលាលោកទៅដល់គឺអេកៈ1 2 2 3 4 5 6 7 8 9កខកៈកងដូចគ្នាទាំងអស់មិនថាណែឯងផ្នែកទី9ទីផ្លោមចប់ក៏ដោយទី7ទី8ទី1ទី2អីគឺទៅវាក់ជាមួយគ្នាទាំងអស់តែចឹងពិបាកប្រហៀនប្រហៀនតម្រូវចិត្តអ្នកតូចវាតោះចិត្តអ្នកធំតម្រៀមបងរៀនតម្រូវចិត្តអ្នកអុកវាតោះចិត្តអ្នកតូចវាអត់ចេះអញ្ចឹងបធរទេសនាវាលៃលោកតាមបរិបត្តិដែរបើកលែងខ្លះមើលទៅសត្វតអ្នកហូបចុកបុកទៅពីអីជាដើមអ្នកដែលមេញក្មេងអីយើងយកធម៌របៀបមិនចេះយកទៅទេសនាគេស្ដាប់បានទេយកមកអាត្មាជឿតហមហមឲ្យដើរចេញទៅទៀតអញ្ចឹងយើងមើលអ្នកដែលស្ដាប់ដែរបើយាយតារៀនចំណាចំណាចេះសក់ឡើងសក់ផ្កែតាពីរបីជាន់អីចេះហើយធម៌នេះគឺធម៌ដែលគាត់ឆ្ងាញ់ហើយធម៌ដែលគាត់ចូលចិត្តហើយព្រោះណាអញ្ចឹងដូចថាអ្នកដែលចេះធម៌ច្រើនអញ្ចឹងយកអាធម៌តិចទៅនិយាយប្រាប់គាត់ថាចិត្តស្ដាប់ណាកុំតាក់ខ្លាទៅពង្រើយធ្វើមិនស្ដាប់ផងធម៌អាចចេះដែរហើយយោមថានេះធម៌អាចទេសនាឡើងឆ្អែតទៅហើយនៅវិញចេះអញ្ចឹងមិនណាវាពិបាកណាយោមវាខ្លាតម្រូវចិត្តអ្នកនោះខុសចិត្តណាស់នោះឥឡូវខុសពីណាក៏ខុសនោះដឹងតែស្ដាប់ទាំងអស់គ្នាទៅបានហើយឥឡូវបានប្រមាណយកប៉ណ្ណឹងទៅអាត្មាចប់ហើយណាយោមបើគេថាទាំង3ចំណុចនេះហើយយើងស្ដាប់ក្រោមតំណក់ទឹកលៀងទាំងអស់គ្នាចឹងបានប្រមាណជាប្រយោជន៍ខ្លឹមសារប៉ុណ្្នឹងចាស់ខ្ញុំកណាចូលរួមចំណែកតាក់ទងជាមួយនឹងសហសវៈដែលព្រះតមិលពុភិព្រះអង្គលើកឡើងជាមួយនឹងគាថាទាំង3បទនេះបានជាទស្សនៈទានចម្រើនពរបច្ចៈជូនយាយតាញាតិញោមជាបរិស័ទប្រុសស្រីទាំងអស់គ្រប់គ្នាដែលមានវត្តមាននៅនាកាសនេះហើយនឹងបានតម្រង់ចិត្តតម្រង់ចេតនាតម្រង់អារម្មណ៍រៀងរៀងខ្លួនទាំងអស់គ្រប់គ្នាដើម្បីធ្វើដំណើរឆ្ពោះទៅកម្មសន្តិបត្តិបើទោះបីជាជាតិនេះមិនបានជាតិក្រោយជាតិបន្តបន្តទៀតដោយអំណាចនៃការប្រតិបត្តិលៀងរៀងខ្លួននឹងឯងសូមអនុមោទនាលើលោកវាខាតនាមានព្រះអង្គគ្រូជាម្ចាស់ព្រះមហាទេជួយបំពេញសេចក្តីនឹងបន្ថែមអនុមោទនាសាធុអរគុណណាស់ចំពោះព្រះគុណម្ចាស់ព្រះអង្គយ៉ាងសុភាពបានបកស្រាយរូបគេនៃចាក់តងនឹងប្រពន្ធឯកាដែលព្រះសាស្តាលោកសំដែងទុកមកសម្រាប់ជាគតិក្នុងការដាស់តឿនក្រានរំលឹកដល់ញាតិញោមទាំងអស់គ្នាហេតុអីបានប្រពន្ធលោកផ្ដាំឲ្យញោមរកទីពឹងលោកផ្ដាំឲ្យញោមមានសិលលោកឲ្យញោមមានវិជ្ជាឲ្យញោមមានបញ្ញាសិលបញ្ញាឲ្យនឹងការព្យាយាម
ព្រោះទាំងញោមទាំងអាត្មាអត់មានអ្នកណាជួយអ្នកណាទេណាញោមឬឯងញោមអ្នកប្រយទៀលអត់មានអ្នកណាជួយអ្នកណាទេយើងជួយខ្លួនយើងរៀងរៀងខ្លួនអើបើនៅអញ្ចឹងចងោចងោអញ្ចឹងទៅអត់អង្គរត់មករត់តកាយវិធៀងបានអង្គគាត់ដោះតល់ហើយបើអ្នកបែកកោតអញ្ចឹងបងអីស្គាល់ផ្ទះតកាយវិធៀងស្គាល់ខ្សែសុភាទៅរកខ្សែសុភាទៅគាត់បានដោះតល់អាហ្នឹងគ្រឿងហូបចុកណាញោមអត់បានសរងបានកម៉ាអីខ្លះអញ្ចឹងទៅតែបើទៅបរិយលោកអត់មានអ្នកណាជួយអ្នកណាទេមានយើងហ្នឹងហើយជួយខ្លួនយើងទៅហើយមើលគំរូលោកតាកែវទៅលោកតាគាត់រត់ទីប៉ឹងហើយលោកតាគាត់មានផ្លូវរបស់គាត់ហើយណាអញ្ចឹងបានអាត្មាលើកន្លែងហ្នឹងដើម្បីជាការបញ្ញាដល់ញាតិញោមទាំងអស់គ្នាជាយាមកុំឲ្យរស់នៅអស់100ឆ្នាំកុំឲ្យបានអ្នកមោទស័កគេមួយម៉ាត់រស់នៅអស់70 80ឆ្នាំកុំឲ្យស្គាល់បានណាគេមួយម៉ាត់រស់នៅ70 80ឆ្នាំកុំឲ្យស្គាល់ពុទ្ធាងសអនាកិឆាមីគេមួយម៉ាត់ហើយដល់ពេលស្លាប់ទៅវិញដាក់សមហាបាសអត់ត្រូវរឿងហ្នឹងដូចតាកែវយាយធៀងហ្នឹងគាត់ត្រូវរបស់គាត់ហ្នឹងប៉ុន្តែអ្នកខ្លះទៀតមិនដែលស្គាល់វត្តផងដល់តែស្លាប់ទៅអ្នកអានប្រវត្តិរូបវយោគថាទៅដល់បាសអបាសិកាវត្តត្រូវរឿងទេអូអ្នកខ្លះអានប្រវត្តិរូបអត់ទេអញ្ជើញមកហើយលើកជើងអ្នកស្លាប់បន្តិចទៅប៉ុន្តែកាលនោះរស់អួរបំនួរស្វឹងជេរបច្ចោវាយកូនវាយប្រពន្ធដល់ពេលងាប់ទៅដាក់ក្នុងប្រវត្តិរូបទៅល្អណាស់មិនដែលបកផលលំោះដាក់អ្នកណាទេជាប្តីមានគុណធម៌ជាប្រពន្ធមានព្រមវិហារធម៌ឲ្យបើត្រូវរឿងអញ្ចឹងដោយលោកតាកែវអញ្ចឹងតែគេដាក់ផ្លាកហ្នឹងគឺជាការដាស់សតិគាត់ឲ្យដឹងថាញាតិញោមទាំងអស់គ្នាថាអ្នកលោកតាកែវនេះគាត់ទៅរកទីពឹងហើយអូហើយគាត់អង្គុយធေါ်បានរាប់ម៉ោងយំមិនមែនដូចយើងទេនិយាយយាយជើងវត្តអង្គប្រៃអាត្មាកាលមុនអាត្មាឲ្យទៅសិលរៀងរាល់ពេលថ្ងៃសិលសុំឲ្យសុំពេលមួយសិលសុំតែ10នាទីឯងដើម្បីឲ្យសមាធិតាំងមានបាន10នាទីឯណាយោមតែលើកភ្នែនមិនទាន់ចប់សពគ្រប់ផងអាចៅមកទាញខ្នងយាយហើយបាយទៅផ្ទះវិញញោមអើយរត់ផ្លូវឃើញណាហ៎យាយអ្នកប្រៃទៀតអត់ទេអ្នកដូចតកែវអញ្ចឹងគឺត្រូវហើយគាត់ដល់ផ្លូវរបស់គាត់ហើយអញ្ចឹងញោមទៅចាំហើយយើងទាំងអស់គ្នាអត់អ្នកណាជួយអ្នកណាទេអអត់មានអ្នកណាជួយអ្នកណាទេញោមចង់ទៅកន្លែងណាក៏មិនប្រកបថាបានដោយបំណងដែរបើយើងមិនសំសិលសំបញ្ញាសំការព្យាយាមហ្នឹងអញ្ចឹងបានជាលោកអាចារ្យឆង្កានគាត់សរសេរបទពិចារណាមួយបរុសហ្នឹងគាត់សរសេរថាស្រុកនរោមាននរណាជួយអ្នកណាម្នាក់ម្នាក់ក្តៅផ្សាជាអនន្តក្តីទុករត់រួតត្រួតទួនទួនអត់មានស្រាកស្រានមួយវេលាស្រុកប្រែតលំបាកព្រោះអត់ឃ្លានយូយូទៅបានបរិភោគក្តាមឲ្យដោយផលនៃទានដ៏ថ្លៃថ្លាដែលញាតិករណាអត់ទិសឲ្យដែលឆានព្រួយប្រានលំបាករស់ទោះបានដាក់ពោះខ្លះក៏ដោយក្តីសុខតែមានយ៉ាងខ្សត់ខ្សោយ
ព្រោះផលប្រគល់ឲ្យទៅតាមកម្មស្រុកមនុស្សស៊ីជុះមិនយូរគុណគូកំរោះបាន100ឆ្នាំតើឈឺចាស់ស្លាប់ជាប្រចាំបញ្ញកម្មគួរសាងឲ្យបានស្អាតស្រុកទេពសម្បូរបែបកាមគុណទេពណាលងសុនកុំប្រមាទទេពណាមានបញ្ញាមិនប្រមាទទេពនោះហៅស្អាតជាឥន្ទ្រំស្រុកព្រំជាជំរំអ្នកបនពោះមិនបាច់ស៊ីជុះរស់សពដំកើតដោយឈានចិត្តដែលខិតខំតែគង់ជាខ្ញុំនៃតណ្ហាណិពៀនតែមានជាប្រកបកំណត់ត្រង់ចប់នៅបញ្ហាកិលេសមិនឆេះក្នុងទីណាទីនោះហៅថាព្រះនិព្វាននរោប្រែតដែលរិឆាននឹងឋានមនុស្សទេវតាព្រមពោះនឹងនិព្វានដូចជារៀបរាប់ទាំងអម្បាមានតើអ្នកចង់បានទៅឋានណាដែរអនុមោទនាយ៉ាងញោមឋានមានប្រមាណណាស់រៀបរាប់អស់ហើយនរោប្រែតដែលរិឆានទេវតាមានព្រមមនុស្សយ៉ាងញោមរើសនៅញោមចង់ទៅតាណាញោមពេញកុសលទៅហើយបានច្រើនទៅប៉ុន្តែគ្មានកន្លែងណាវាល្អជាងឋានមនុស្សទេញោមបាទមានកន្លែងណាល្អជាងឋានមនុស្សទេគឺមានឱកាសបានជួបជុំសាមគ្គីពេញបន់កុសលតែបើបានកើតជាមនុស្សឲ្យអត់ធ្វើល្អអាហ្នឹងប្រមាថវិញញោមប្រមាថវិញរស់នៅអស់100ឆ្នាំបានស្មើនឹងគេរស់នៅ1ឆ្នាំហើយបានសាងអំពើល្អឡើយសូមអនុមោទនាចាំឲ្យញោមជាងប្រមោហ្នឹងអានឹងចាស់ញោមអីចិត្តប្រមោទុកឱកាសជូនយាយតាទាំងអស់គ្នាធ្វើកិច្ចកម្មវិធីអីថែមទៀតហើយមួយម៉ោង1នាទីអញ្ចឹងចម្រើនពរញាតិញោមល្ងាចនេះម៉ោងប្រមាណជា4រសៀលត្រូវជូនដំណើរមហាបាសកពុទ្ធសាសនូបឋមខ្លួនកែវនឹងទៅកន្លែងទីបច្ឆាកន្លែងចុងក្រោយសម្រាប់គាត់ហើយក៏ក្នុងនោះក៏មានការរៀបចំបែបពុទ្ធសាសនាប្រសង4វត្តណាប្រសង4វត្តមានប្រសង់អង្គប្រៃអង្គក្តីអង្គមេត្រីហើយនឹងប្រសង់វត្តពោធិវត្ត4វត្តនេះសរុប82អង្គដើម្បីបังស្គូលជូនដំណើរលោកតាជាលើកចុងក្រោយអញ្ចឹងសូមអញ្ជើញញាតិញោមជំនួសមកឲ្យក្រុមគូសាសពអញ្ជើញមកល្ងាចហ្នឹងបើល្ងាចហ្នឹងជូនដំណើរលោកតាដើម្បីបានស្ដែងចេញទៅទឹកចិត្តដែលលោកតាធ្លាប់មានឧបការៈចំពោះយើងទាំងអស់គ្នានៅល្ងាចនេះហើយគ្មានពេលណាជូនដំណើរលោកតាទៀតទេមានតែល្ងាចហ្នឹងណាបើចាប់ពីស្អែកទៅលែងមានរូបលោកតាកែវលើលោកនេះហើយលែងមានរូបលោកតាកែវទៀតហើយអញ្ចឹងសូមអញ្ជើញណាញាតិញោមល្ងាចនេះបានច្រើនក៏ខោទេសនាញោមណាថ្មលើកឡើងមានប្រមាណប៉ុណ្ណេះលើកបញ្ញាភ័យទោសសូមប៉ុនកសាលកើតមានចំពោះបបការីជនរបស់ម្ចាស់ទានបឋមទានគឺលោកតាកែវសូមជួយអនុមោទនាមគ្គផលព្រមបានអនុមោទនាឲ្យសូមបានដល់នៅសេចក្តីសុខចុះជូនបន់ដល់ញោមបាសិកាពុំធៀងកូនចៅទាំងប្រុសទាំងស្រីយាយតាសារសពបរិសអ្នកមានចិត្តបន់ទាំងអស់ដល់អំណាចនៃធម្មទានសូមបានជាឧបនិស្ស័យនៃបញ្ញាកើតជាណានាជុំព្រះបាទបធរសុខភាពល្អរួចផុតចាកទុក្ខអាយុវែងទាំងអស់គ្នាព្រះទេណាលោកឡាមានប្រមាណប៉ុណ្ណេះសំតាមពេលវេលាអេវ៉ាន់